វីដេអូនេះខ្ញុំធ្វើការឆ្លើយតបទៅខឹមវាសនាវិញតបទៅតាមការផ្សាយបន្តផ្ទាល់របស់ខឹមវាសនាល្ងាចថ្ងៃទីដូចជា27ចឹងខ្ញុំចង់ឆ្លើយតបទៅលោកខឹមវាសនាវិញថារឿងដែលលោកឯងនិយាយថាហេតុអីបានចេះតែចង់បានឡានអញអានេះខ្ញុំចង់ឆ្លើយប្រាប់បងប្អូនវិញថាឡានហ្នឹងហេតុអត់មានពីណាទៅធ្វើលិខិតស្នើសុំលោកឯងមកទេហើយក៏គ្មានអ្នកណាទៅទាមទារឡានហ្នឹងមកវិញដែរតែវាកើតឡើងទោះតែលោកឯងហ្នឹងវាអួតក្អេងក្អាងនៅក្នុងការឡាយរបស់លោកឯងនាថ្ងៃទី20វេលាម៉ោង8យប់ហើយបងប្អូនមួយចំនួនគាត់បានផ្ញើវីដេអូហ្នឹងណាជូនទៅម្ចាស់ដើមគេគឺបងជេគីបងជេគីក៏គាត់បានឆ្លើយតបមកវិញថាបើបងប្អូនគិតថាគេយកទៅប្រើក្នុងផ្លូវមិនត្រឹមត្រូវបងប្អូនយកមកវិញមកពីព្រោះកាលពេលយើងទិញឲ្យនឹងគឺទិញនៅក្នុងក្របខ័ណ្ឌនយោបាយទេកាលពីពេលនោះមិនមែនទិញឲ្យព្រមទេគឺទិញឲ្យខឹមវាសនាមានយន្តការ8ចំណុចណាមានហេតុមានផលស្ដាប់គ្នាបានតែឥឡូវខឹមវាសនាទៅជាព្រមហើយហ្នឹងខឹមវាសនាលេងនិយាយភាសាមនុស្សហើយហ្នឹងខ្ញុំមិនដឹងថាភាសាឆ្កែឬក៏ភាសាបោះព្រមទេតែព្រមពិតប្រកបបែបមិនចាំទេណាអភិសាឆ្កែអានឹងអាចពីពួកអីទឹកលិចលោកនៅចេះហោះនៅបានឈានមួយថ្ងៃហើយថ្ងៃទៀតម្ដងហើយម្ដងទៀតនឹងប្រហែល100ដងហើយមានដែលទទួលខុសត្រូវលើសម្ដីខ្លួនឯងអត់ទេអញ្ចឹងលោកខឹមវាសនាត្រូវដឹងអាហ្នឹងមិនមែនគេទៅឃ្លានឡានលោកឯងទេមែនគេចេះតែចង់បានអាឡាននោះទេតនេះរបស់ដែលគេទិញឲ្យហើយគឺហើយហើយតែលោកឯងនឹងវាលំអស់មាត់តែសូមប្រាប់ថាបានត្រឹមតែមួយលំអស់មាត់ទេណានៅពេលដែលគេចាត់តំណាងគេទៅយកចាត់ខ្ញុំទៅយកលោកឯងចំអកលក់លើខ្ញុំវិញបានទៀតសួរថាថោខ្ញុំមកលោកឯងក្តែងអួតថាលោកឯងមានជាងគេហើយមិនចង់បើចង់យកឡាននឹងវិញមកយកទៅបើចំហគ្រប់ពេលដល់ទៅពេលគេទៅយកកាច់កុកចេះចុះលោកឯងចង់និយាយមិនក៏បានដែរតែចេតនាលោកឯងវាមិនខ្មាស់ទេគេហៅថាមិនមែនចិត្តកូនប្រុសចិត្តកូនប្រុសបើម្ចាស់ដើមគេលេងគ្រប់ត្រួតអញហើយណាអញសងរបស់នឹងទឹកគេវិញណាអញខ្មាស់គេអាហ្នឹងចិត្តកូនប្រុសតែអានេះមានតែចិត្តចង់បានមានតែចិត្តចង់បានហើយបចាយគេវិញទៀតមានតែចិត្តចង់បានហើយបចាយគេវិញទៀតអាហ្នឹងខ្ញុំចង់ប្រាប់ទៅអញ្ចឹងថាមកពីវាលំអស់ខ្លួនឯងទេម្ចាស់ដើមគេអត់មានដែលទៅស្នើសុំអីវិញទេវាខ្លួនវាលំអស់ខ្លួនវាទេហើយវានៅមកនិយាយបានថាហេតុអីបានចេះតែចង់បានឡានវាអញ្ចឹងខ្ញុំឆ្លើយទៅវិញថាហែងទៅហៅឲ្យបានផតាំងត្រង់ណាដែលថាគេចេះតែចង់បានឡានហ្នឹងទៅណាឥឡូវខណ្ឌរឿងនឹងមួយចូលរឿងលុយម្ដងលុយខ្ចីបងគេគិតទៅទិញដីនៅកពតអាណានោះណា100,000បងជេគីមានលុយតខ្លួន20,000ខ្ចីបងគាត់ថែម80,000អញ្ចឹងវា100,000តែអាបរិវារនោះម្លឹងវាធ្វើឯកសារមិនវាបាត់អស់20,000ទៅវានៅចាំតែ80,000ក៏8ទៅ
ចង់ឲ្យដីចង់ឲ្យអីហ្នឹងវាគ្រាន់តែជាល្បិចដើម្បីដោះទុតិវាហ្នឹងណាដែលវាហៅថាទុតិហ្នឹងណាដោះចិត្តវាហ្នឹងណាឲ្យរួចស្រឡះពីម្ចាស់ទេប៉ុន្តែលុយមិនទាន់បានធ្លាក់ទៅដល់ដៃម្ចាស់ដើមគេទេនេះគឺជាអូបាយទុច្ចរិតរបស់ខឹមវាសនាយ៉ាងជាក់ស្ដែងនៅក្នុងវិធីណាក៏ដោយយើងមិនមែនជាមនុស្សអាត្មានិយមដែលមិនគិតទៅដល់ម្ចាស់បំណុលដែលគេទុកចិត្តយើងគេឲ្យយើងខ្ចីទេទោះបីជាពេលហ្នឹងយើងខឹងគេក៏ដោយក៏យើងត្រូវសងលុយហ្នឹងទៅគេវិញដែរព្រោះយើងជាមនុស្សល្អតែនេះមិនមែនជាមនុស្សល្អទេជាមនុស្សទុច្ចរិតបាតផ្សារទៅទៀតមិនសងលុយគេឲ្យបច្ច័យបច្ចើណាចោតមូលបង្កាច់គេថាគេនឹងទុច្ចរិតទៅវិញទៀតចោតបងជ័យគីថាចូលក្រុមខ្ញុំខ្ញុំមានក្រុមណាគាត់ចូលខ្ញុំមានបកនយោបាយណាគាត់ចូលខ្ញុំមិនមែនជាធ្មប់ជាអាតជាព្រំជាអីដូចលោកឯងណាខ្ញុំខ្លួនមួយទេសេពគប់ខ្ញុំគាត់បើបាយខ្ញុំមានគាត់អស់លុយថែមហើយលោកឯងលើគ្នាទាំងវងបរិហាគេខ្ញុំសម្អុយខ្ញុំតើខ្ញុំមានកិត្តិយសឯណាទៅផ្ដល់ឲ្យគាត់នោះតែគាត់ឈរលើភាពត្រឹមត្រូវឃើញខុសថាខុសឃើញត្រូវថាត្រូវលោកឯងក៏លះខ្លួនលោកឯងលោកឯងតែគិតថាគាត់នឹងបែបចូលមកខាងខ្ញុំចូលមកខាងខ្ញុំបកកើតអីគេមកដល់ឥឡូវខ្ញុំមិនមែនជាអ្នកបង្កើតបាក់ទេខ្ញុំប្រាប់លោកឯងឲ្យច្បាស់លោកឯងកំឡងងពេកលោកឯងគិតថាលោកឯងនឹងឆ្លាតណាតែលោកឯងវាយតម្លៃស្ថានភាពវាខុសវាយតម្លៃបុគ្គលវាមិនត្រឹមត្រូវខ្ញុំព្យាយាមសង្ងមរោស៊ីចិញ្ចឹមកាពះទៅតាមសីមាជីវៈរបស់ខ្ញុំទេទៅតាមជំនាញរបស់ខ្ញុំទេធ្វើអីក៏ដោយក៏ខ្ញុំមិនទៅបោកប្រាស់គេក៏ខ្ញុំមិនទៅរៀបកំរងកំរក់ដើម្បីបោកយកលុយគេយកមកចិញ្ចឹមជីវិតខ្ញុំដែរណាបងជេគីខ្ញុំមិនអាចអីណាទៅបញ្ចុះបញ្ចូលគាត់រឿងមួយក៏ទៅលើកតម្កើងឲ្យគាត់អីបានទេខ្ញុំត្រឹមតែជាមិត្តភក្តិរបស់គាត់ណាគាត់ត្រឹមជាមិត្តភក្តិរបស់ខ្ញុំដែលស្គាល់ចិត្តស្គាល់ខ្លាំងខ្ញុំតែប៉ុណ្្នឹងទេអាត្រង់លោកឯងចោតប្រកាន់បែបណាមួយអានឹងជាទង្វើថោកទាបរបស់លោកឯងមកដល់ម៉ោងនេះខ្ញុំគ្រាន់តែចង់ឲ្យលោកឯងសងលុយទៅគាត់វិញចំនួន 80,000 នោះទេពីព្រោះលុយនឹងជាលុយដែលគាត់ជាពាក់បងគាត់ណាខ្ញុំនិយាយប៉ុណ្្នឹងព្រឿងឡាននឹងដូចខ្ញុំនិយាយអញ្ចឹងហើយគាត់ស្គាល់លោកឯងច្បាស់ជាងខ្ញុំស្គាល់លោកឯងទៀតអញ្ចឹងរឿងណាមួយបែបណាគាត់ចេះថ្លឹងថ្លែងឲ្យលោកឯងត្រូវដឹងកន្លែងហ្នឹងហើយខ្ញុំចូលបញ្ចប់រឿងចុងក្រោយមួយទៀតរឿងលោកឯងបកោប្រកាសហៅអ្នកណាឡើងតុកមូលតុកវែងអីតុកជ្រុងតុកតប៉ែតអីហ្នឹងរបស់លោកឯងអាហ្នឹងរឿងរបស់គេទេគេចង់ចូលបញ្ចូលហើយហ្នឹងរបស់គេយកបាល់តតខ្លួនរបស់ខ្ញុំណានៅក្នុងចិត្តរបស់ខ្ញុំណាខ្ញុំខ្ពើមលោកឯងណាខ្ញុំខ្ពើមចរិតទុច្ចរិតចរិតថោកទាបរបស់លោកឯងអាចរិតមុខក្រាស់របស់លោកឯងអាការនិពន្ធរឿងដ៏ថោកទាបរបស់លោកឯងនឹងណាលោកឯងប្រឌិតរឿងហោះទីបំផុតលោកឯងមិនអាចហោះទេពីព្រោះវាគ្មានហេតុគ្មានផលអីដែលត្រូវហោះលោកឯងនិយាយរឿងតិចតឹកលិចលោកបោកប្រាស់ទឹកចិត្តអ្នកគ្រប់គ្រងខ្លួនឯងឲ្យខាតបង់លុយសន្ធឹកសន្ធាប់ទៅទៀតបាត់បង់ការងារប្រត់ប្រាស់បងប្អូនផ្អើលពេញមាណកោលោកឯងមិនតឹងទទួលថាលោកឯងប្រមាលខុសផងបានន័យថាលោកឯងស្មានខុសអាការនិយាយរបស់លោកឯងហ្នឹងគ្រាន់តែ
រវើរវាយស្មើស្មៃហើយលោកឯងតបមកពួកខ្ញុំវិញថាពួកខ្ញុំនឹងវាល្ងងតាពេលទឹកលិចហ្នឹងបើជាពួកខ្ញុំថាលោកឯងហ្នឹងបើជាប់ពុកជាប់អីមើលទៅតាមពិតលោកឯងអត់ជាប់ពុកអត់អីសោះអាហ្នឹងក៏លោកឯងបំភ្លៃដែរលោកឯងថាលោកឯងមិនជាប់ពុកមួយម៉ាត់ទៅជុំវិញចំការលោកឯងមានសិទ្ធិប៉ុសប៉ូលីសដែលគេយាមកាមហើយអាហ្នឹងមិនគប់ឬអាហ្នឹងអត់គប់ទេអ្ហ៎ហឹមយកទៅពិចារណាដោយខ្លួនឯងណាកុំស្រមៃថាមនុស្សដែលមានហេតុផលនិយាយភាសាមនុស្សដឹងខុសដឹងត្រូវទៅនិយាយជាមួយលោកឯងអាហ្នឹងខ្ញុំផ្ដាំអ្នកណាទៅខ្ញុំអត់ថាទេណាតែខ្ញុំមួយលោកឯងកុំសង្ឃឹមខ្ញុំឆ្លើយវីដេអូនេះវារៀងពុនពេកផងយ៉ាងណាក៏ដោយបើខ្ញុំធ្វើអីខុសខ្ញុំទទួលថាខ្ញុំខុសតែលោកឯងវិញវាកំពូលថោកធ្វើខុសហើយមិនទទួលថាខ្លួនឯងខុសហើយបកទៅជេរប្រចោលគេវិញបានទៀតគិតមើលអ្នកណាថ្លៃយើងអ្នកណាឡើយគ្រាន់តែរឿងបានឈានរបស់លោកឯងមួយហ្នឹងចង់100ដង200ដងហើយមិនទាំងឃើញឈានឆោងឯកន្លែងណាផងខ្ញុំឃើញតែបើវេទិកាធរជេរប្រចោលអ្នកគ្រប់គ្រងជេរប្រចោលអ្នកដែលគេមិនគ្រប់គ្រងកំណត់របស់លោកឯងដែលលវើលវាយខ្ញុំឃើញតែប៉ុណ្ណាហើយលោកឯងរងថ្ងៃនេះអស់មនុស្សសម្រាប់ឆ្លោះជាមួយហើយលោកឯងឆ្លោះតែជាមួយនឹងកូនចៅខ្លួនឯងកូនក្មួយខ្លួនឯងហ្នឹងស្រេចតែលោកឯងនិពន្ធហ្នឹងអាណាធ្វើមិនក៏ដោយស្រេចតែចិត្តលោកឯងនិពន្ធហ្នឹងហើយបើលោកឯងតាំងខ្លួនជាចៅក្រមកាត់ក្តីទៅហើយនេះខុសត្រូវនឹងមាត់លោកឯងហើយលោកឯងចាំបាច់ទៅហៅអ្នកណាអ្នកណីទៅនិយាយជាមួយលោកឯងទៅអីខ្ញុំបើកបង្ហាញតែប៉ុណ្្នឹងទេសម្រាប់ឆ្លើយតបទៅណាលោកឯងលោកខឹមវាសនាហើយលោកឯងត្រូវប្រើភាសាមនុស្សសកម្មភាពជាមនុស្សខ្ចីលុយគឺសងលុយរៀបចំលុយកាក់ជូនតបងជីគីវិញទៅចំនួន 80,000 ហើយខ្ញុំវីដេអូនេះខ្ញុំផ្ញើជូនទៅដល់លោកខឹមវាសនានិងក្រុមលោកខឹមវាសនាស្ដាប់មិនបាច់មកសួរនាំខ្ញុំទៀតទេមិនឡានម៉ែខ្ញុំទេហើយខ្ញុំមិនបានតែឃ្លានឡានលោកឯងនោះទេលោកឯងកុំប្រាភាសាថាអាមិនបានចេះតែឃ្លានឡានលោកឯងចង់បានឡានលោកឯងវាកើតទីបបេថោកទាបរបស់លោកឯងដែលស្ដោះហើយវិញនោះទេដឹងទៅដល់ម្ចាស់គេបានគេចាត់តំណាងឲ្យទៅទទួលយកឡាននោះតែពេលដែលទៅដល់ចូលក៏មិនកើតដែរព្រោះសមត្ថកិច្ចមិនមែនចេះតែឲ្យចូលទេខ្ញុំជំរាបប៉ុណ្ណឹងកុំតវ៉ាទៀតហើយមិនបាច់ហៅទៅហើយវេហើយវងអីទេអ្នកណាចង់ទៅខ្ញុំលើកហេតុផលប៉ុណ្ណឹងទេ